នៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2022អាយ៉ដាំប្រាក់សុខុនអបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាបានជួបប្រជុំតាមប្រព័ន្ធវីដេអូជាមួយអាយ៉ដាំលឹមចុកហ៊ុយអគ្គលេខាធិការអាស៊ានដើម្បីពិភាក្សាអំពីការរៀបចំកិច្ចប្រជុំជើងទៀតរដ្ឋមន្ត្រីការបរទេសអាស៊ាន ដែលក្រុងនឹងរៀបចំពីថ្ងៃទី16ដល់ថ្ងៃទី17ខែកុម្ភៈឆ្នាំ2022នេះពេលខាងមុខនេះក្នុងអំឡុងពេលកិច្ចប្រជុំអាយ៉ដាំអបញ្ញរដ្ឋមន្ត្រីប្រាសុខុននិងអាយ៉ដាំអគ្គលេខាធិការលឹមចុកហ៊ុយបានផ្លាស់ប្តូរទស្សនៈគ្នាលើបញ្ហាគន្លឹះមួយចំនួនដែលរដ្ឋមន្ត្រីការបរទេសអាស៊ានចាំបាច់ត្រូវធ្វើការពិភាក្សាគ្នានិងផ្តល់មេគតិ អាយ៉ដាំអបញ្ញរដ្ឋមន្ត្រីនិងអាយ៉ដាំអគ្គលេខាធិការបានសង្កត់ធ្ងន់អំពីតម្រូវការក្នុងការពន្លឿនការអនុវត្តក្របខ័ណ្ឌស្ដារឡើងវិញគ្រប់ជ្រុងជ្រោយរបស់អាស៊ាននិងប្រតិបត្តិការក្របខ័ណ្ឌការរៀបចំច្រករបៀងធ្វើដំណើរក្នុងតំបន់អាស៊ានដើម្បីឲ្យតំបន់អាចកសាងឡើងវិញកាន់តែល្អប្រសើរនិងកាន់តែបៃតងឡើងជាងនេះទៅទៀតអាយ៉ដាំអបញ្ញរដ្ឋមន្ត្រីនិងអាយ៉ដាំអគ្គលេខាធិការបានឯកភាពគ្នាថា ការជ្រើសរើសប្រទេសជាម្ចាស់ផ្ទះដើម្បីរៀបចំបង្កើតមជ្ឈមណ្ឌលអាស៊ានសម្រាប់ភាពបន្ទាន់ផ្នែកសុខភាពសាធារណៈនិងជំងឺដែលកំពុងកើតមានគឺជាអាទិភាពបន្ទាន់សម្រាប់មជ្ឈមណ្ឌលដើម្បីគ្រប់គ្រងដល់ប្រទេសជាសមាជិកអាស៊ានដោះស្រាយបញ្ហាជំងឺរាតត្បាតកូវីដ-19និងត្រៀមរៀបចំសម្រាប់វិបត្តិសុខភាពនាពេលអនាគត អំពីការស្នើសុំជាសមាជិកអាស៊ានរបស់ប្រទេសទីម៉ូឡេស្តេខណៈដែលមានការទទួលស្គាល់នៃការលំបាកដែលបណ្ដាលមកពីជំងឺរាតត្បាតកូវីដ-19អាយ៉ដាំអបញ្ញរដ្ឋមន្ត្រីនិងអាយ៉ដាំអគ្គលេខាធិការបានបដិញ្ញាបញ្ចប់បេសកកម្មស្វែងរកការពិតនៃសហគមន៍សេដ្ឋកិច្ចអាស៊ាននិងសហគមន៍សង្គមវប្បធម៌អាស៊ាននៅក្នុងត្រីមាសទី1នៃឆ្នាំនេះដូច្នេះប្រទេសសមាជិកអាស៊ានអាចចាប់ផ្ដើមពិភាក្សាលើផែនទីចង្អុល ដោយឆ្នាំប្រទេសសមាជិកអាស៊ានអាចចាប់ផ្ដើមពិភាក្សាលើផែនទីចង្អុលផ្លូវនិងពេលវេលាសម្រាប់ទីម៉ូឡេស្តេដើម្បីចូលជាសមាជិកអាស៊ានបន្ថែមពីនេះទៀតអាយ៉ដាំអបញ្ញរដ្ឋមន្ត្រីនិងអាយ៉ដាំអគ្គលេខាធិការក៏បានឆ្លៀតឱកាសពិភាក្សាអំពីចក្ខុវិស័យក្រោយឆ្នាំ2025របស់សហគមន៍អាស៊ាននិងបានឯកភាពគ្នាឲ្យក្រុមការងារកម្រិតខ្ពស់ ដោយមានការគ្រប់គ្រងពីលេខាធិការដ្ឋានអាស៊ានធ្វើការពិភាក្សាអំពីធៀបស្នូលនិងផ្លូវឆ្ពោះទៅមុខអាយ៉ដាំអបញ្ញរដ្ឋមន្ត្រីនិងអាយ៉ដាំអគ្គលេខាធិការក៏បានឆ្លៀតពិភាក្សាគ្នាយ៉ាងទូលំទូលាយអំពីស្ថានភាពនយោបាយនាពេលបច្ចុប្បន្ននៅក្នុងប្រទេសមីយ៉ាន់ម៉ានិងផលប៉ះពាល់ទៅលើការងារនានារបស់អាស៊ានអាយ៉ដាំអបញ្ញរដ្ឋមន្ត្រី នៃការបញ្ចប់អំពើហិង្សានិងការកសាងទំនុកចិត្តនិងភាពជឿជាក់ដើម្បីឲ្យភាគីពាក់ព័ន្ធទាំងអស់អាចចូលរួមក្នុងកិច្ចសន្ទនាមួយប្រកបដោយបរិយាបន្នសម្ដៅសម្រេចបាននៅសន្តិភាពយូរអង្វែងអាយ៉ដាំអបញ្ញរដ្ឋមន្ត្រីប្រាសុខុនក្នុងឋានៈជាប្រធានពិសេសរបស់ប្រធានអាស៊ានឆ្នាំ2027ក៏បានគូបញ្ជាក់អំពីអតិភិបនានារបស់អាយ៉ដាំ រួមទាំងដំណើរទស្សនកិច្ចលើកដំបូងទៅកាន់ប្រទេសមីយ៉ាន់ម៉ានាពេលខាងមុខហើយជាការឆ្លើយតបអាយ៉ដាំអគ្គលេខាធិការអាស៊ានលឹមចុកហ៊ុយបានសម្ដែងការត្រៀមលក្ខណៈរួចរាល់របស់លេខាធិការដ្ឋានអាស៊ានដើម្បីគ្រប់គ្រងជាពិសេសការផ្តល់ជំនួយមនុស្សធម៌ដល់ប្រជាជនដែលត្រូវការជំនួយជាទីបំផុតជាទីបញ្ចប់ អាយ៉ដាំអបញ្ញរដ្ឋមន្ត្រីនិងអាយ៉ដាំអគ្គលេខាធិការក៏បានពិភាក្សាអំពីទូនាទីដ៏សំខាន់នៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍ក្នុងដំណើរការកសាងសហគមន៍អាស៊ាននិងថាក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះមានប្រទេសជាច្រើនកំពុងស្នើសុំក្លាយជាដៃគូសន្ទនាដៃគូតាមវិស័យនិងដៃគូអភិវឌ្ឍរបស់អាស៊ានផងដែរចំពោះដំណើរឆ្ពោះទៅមុខ អាស៊ាននឹងបន្តពង្រឹងសមត្ថភាពនិងលទ្ធភាពរបស់ខ្លួនដើម្បីអាចចូលរួមចំណែកប្រកបដោយប្រសិទ្ធភាពចំពោះភាពអរិយចម្រើនយ៉ាងឆាប់រហ័សរបស់ដៃគូខ្លួនសម្រាប់ផលប្រយោជន៍ទៅវិញទៅមកអាយ៉ដាំអបញ្ញរដ្ឋមន្ត្រីប្រាសុខុនបានសម្ដែងនូវការកត់សរសើរចំពោះការសម្របសម្រួលយ៉ាងជិតស្និទ្ធនិងរាល់ការគ្រប់គ្រងនានាដែលផ្ដល់ដោយលេខាធិការដ្ឋានអាស៊ានចាប់តាំងពីការចាប់ផ្ដើមនៃអាណត្តិប្រធានអាស៊ានរបស
trìm khuôn nâng cạp đạch nhà chất ở bộ lê khát tích cả thân ở diễn đâm bách phở ai phép chìa bà thiên ở diễn ở bộ Campuchia chứ nằm phí bó nập hệ phí ní tổ bán chục cháy trả chất trả chẳng.